បាទសូមគោរពបាទជំរាបសួរដល់បងប្អូនពុកម៉ែមិត្តភ័ក្តិបាទនៅក្នុងបណ្ដាញសង្គម Facebook បាទទាំងអស់ជាទីគោរពជានឹករលឹកបាទថ្ងៃនេះខ្ញុំបាទកសលបាទជាតំណាងបាទនឹងចំនួនមកឲ្យម្ចាស់ទៀនបាទបានពំនាំមកជាស្បៀងអាហារហូបចុកបាទមាននេះមានច្រើនមុខដែរបងប្អូនហ្នឹងហើយនៅហើយនឹងថាវិការបាទជូនដល់លោកយាយដែលគាត់មានជីវភាពក្រីក្រខ្វះខាតបាទគាត់រាល់ថ្ងៃនេះអត់មានផ្ទះសំបែងនៅគឺបានមកនៅជាមួយកូនហើយផ្ទះគាត់ពីមុននៅខាងស្រុកបាទីត្រូវភ្លើងឆេះផ្ទះអស់អត់មានទីជម្រកនៅហើយក៏បានមកនៅជាមួយកូននៅនេះខាងភូមិដកពោឃុំរវៀងស្រុកអំរងខេត្តតាកែវអរគុណមែនទែនដល់ម្ចាស់ទានយើងដែលបានជួយថ្ងៃនេះគឺតាមរយៈបងស្រីយ៉ាំច័ន្ទបាទរួមជាមួយនឹងមិត្តភ័ក្តិបងប្អូនទាំងអស់គ្នាដែលរស់នៅសហរដ្ឋអាមេរិកបាទដែលបងបានជួយថាផ្កាធ្វើដងទឹកហើយបានជួយដល់ចាស់ជរាក្រីក្របាទជនវិការហ្នឹងបាទចំនួន7គ្រួសារទៀតហើយនេះជាគ្រួសារចុងក្រោយបងប្អូនគ្រួសារទី7ហើយដល់លោកយាយដែលគាត់អត់មានផ្ទះសម្បែងគឺបានផ្ទះនេះផ្ទះកូនភាសាទេបាទមកនៅជាមួយកូនភាសាហើយផ្ទះនេះផ្ទះអង្គការធ្វើឲ្យទៀតបាទដោយសារផ្ទះគាត់ឆេះអស់ពីនោះមកបាទផ្ទះនេះដូចជា3 4ម៉ែត្រ4ជ្រុងទេអត់មានអីទេបាទហើយគាត់នៅក្រោមហ្នឹងបងប្អូនចងបានកណាត់នៅហ្នឹងបាទហើយអរគុណយ៉ាងមែនទែនដល់ម្ចាស់ទានយើងគឺបងស្រីយ៉ាំច័ន្ទនិងមិត្តភក្តិរបស់បងអរគ្នាហើយលោកយាយសប្បាយចិត្តទេហើយជូនពរម្ចាស់ទានគេតិចហ្នឹងហើយជូនពរម្ចាស់ទានឲ្យបានជួយម្ចាស់ទានឲ្យបានជួយខ្ញុំហ្នឹងឲ្យបានចេះសុខសប្បាយចេះបានតទៅមុខទៀតសុខសប្បាយកូនសុខសប្បាយអស់គូសុខសប្បាយខ្ញុំបាទអរគុណច្រើនដោយសារលោកយាយក៏អត់សូវចេះនិយាយហ្នឹងខ្ញុំជំនុំមុខឲ្យលោកយាយក៏សូមជូនពរមែនទែនដល់ទឹកចិត្តសទ្ធាជ្រះថ្លារបស់បងស្រីយ៉ាំច័ន្ទហ្នឹងហើយនិងមិត្តភក្តិរបស់បងអរគ្នាដែលបានចូលរួមគ្នាហ្នឹងហើយបានធ្វើទានជូនដល់លោកយាយថ្ងៃនេះបាទអរគុណច្រើនមែនទែនហើយជូនពរឲ្យអស់លោកម្ចាស់ទានអរគ្នាសូមជួបតែសេចក្តីសុខបាទសេចក្តីចម្រើនបាទបាទហើយនឹងសុខភាពល្អអាយុយឺនយូរហើយនឹងឲ្យជោគជ័យគ្រប់ភារកិច្ចបាទប្រាថ្នាអ្វីៗបានសម្រេចដោយបំណងបាទនឹងអរគុណច្រើនមែនទែនហើយក៏សូមកុសលផលបុណ្យទាំងនេះបានទៅដល់អស់លោកម្ចាស់ទានទាំងអស់គ្នាបានស្មើគ្នាបាទកំបីខានបាទអរគុណច្រើនបាទ។